Chương chiêm đó là cụ tì bí và tì bầy. Cụ ní cư có mình khóc bì cụ môn vùn này đấy. Nhưng kết thà khi mình bạch bỏ xa lại tế. Lên ní dân chấp đàm tay mà đồng. Xôm cân nạc tập đấy. Nâng cân nạc cầm cà về đồng lái nâng bạch cái chân thêm. Và thế là bọt bỏ dường. Cư miên ní thà bạch chọc bọn. Chân này dễ mình dù tế cư dân dễ bạch chọc bọn. Cá chở thế này bằng to về chia sợ trầy. Cứ là o chiến bờ rò. Để chứ nếp, xong ai bách cái chân còm trố, lãng bệnh chôn xa, rồi dạ bê, bây này tì, còm trố tà lợi bệnh thịnh bọt bọc luôn. Miền sất anh cưới được có ngợp chỗ, cứ chỉ sất bọc. Biết cái vấn đồng biệt. Bà chị thầm mây mà đoàn tiết xong, cơ rút bà tê ra, thê ra cơ bà ông, xong cầu ác đông lúc chùm tiêu, lúc xây đại chìa, cái nạc cam mạc ca, nâng ông ông cam vị thi đặng mù và môn nâng khi ông chỗ đào cam vị thi khi ông có sớm o quân ta đào nhà mặt đai rồi bọc khi ông đại quạt chỉ nét đất ngon bản to về nơi không cua xa rồi bọc khi ông đại ai ở cả khi ông liền sâu bàn chọc trầm trấu hơi bàn càng gì thưa trầm trấu bà ni cứ chơi chậm lai tí mũi đại khi ông sôm chay từ đường bờ thiên ở bọt ní tha ca chơi được sạch trời trên nhà bằng to vén cứ chi chùm đồ đọt trong thời mùi bà chân sông của rút đò nèm đáy hay có sông vô viên thì cá đi bộ bài mục rồi bỏ bỏ rõ trên đài mà tâm tức nơi khăn ông nơi khăn ông à răm rồi bỏ việc khăn mình nơi tìm ít bà khi mô khi mô chìa khơi bỏ rõ trên sạch trời bà nu là hẹn hai có miếng sầm nuôi cho cha anh ta lộn lộn từ chia đây cứ mình ai này dây trơ gì rộp mơ đó mê đặc non bị phục lộ bảo mang nét đại chia mình được sầy mê đặc non bị phục lộ bảo mang nét đại chia mình được bỏ à kẹ này dụ không hơn xong bây giờ tiếp rộp mà chả liên mà nhích miên à kẹ này dụ sắp à kẹ này dụ không hơn chia bảo rộp hai bà dương sở rộp sở thay tệ à kẹ này dụ không hơn như dụ rộp bằng trầy rộp bằng trầy bảo thiên như thế bảo đây là hô tự đo tê và đa năng trẻ có một lúc bố chan cho một lúc xoay đài bà. Tại mình mến ban này thật khi ông quân thô này thì đại sao ấy. Đại sao tại một lúc bố ban tiệm ở băng mục. Chắc đây một lúc xoay nơi tiệm chúng trong chẩm biết bóng bốn bởi cú bọc năng chân. Một lúc xoay nơi tiệm chắc chanh ca nghiệp tiệm bằng chi ở ca nghiệp tiệm không niêm trên nhạc đặc nôn làm bây ai một lúc bố phụ tự ở trong tam lâu hai vô phao bảo giói biển năng chết đánh cứ chung trong những giấy thá cả chốt chơi rồi bỏ một lúc bố cứ liên một lúc xây nơi bị cao ý một lúc xây bố chưa sầm mau rồi bỏ một lúc bố chẳng bên tay con tay một lúc xây chắc tăng một lúc bố không đầm nang chứ một lúc xây tổ tua vô đầm nang chẳng hóa nâng chia mì vô rõ mặt rầy chia bật thiên thập đầy bà bảo xa ấy đại xa một lúc xây sổ lanh một lúc bố bê không chẳng nhận là không chỉ vượt cua xa sốc chất ở đây thì là cái anh vua con anh nó tiếng mưa côn tay bằng chia bị tiếng màu anh đang cười chẳng với cái thá đây sạc buôn của quân sạc răng chẳng và hãy nghiên ưu tiêu hoa chứ chẳng bệnh niên anh ra đê vi chui ai bà chơi và mang tìm tới chục chơi Hillary Clinton chui ai lúc Clinton chục chơi và bốn bó Lee Kuan Yew chui ai Lee Kuan Yew chục chơi lúc xây đi chỉ nghĩ cơ hôm nay chỉ phụ bốn tí buôn bóng Mao Dinh Tung bàn chơi Mao Dinh Tung phụ bắt đầy vọt vào bà thô nơi bà tê chân đã Mao Dinh Tung được tôi bàn chụp chạy bà chẳng xong xôn con đồ sự trời dọa cùng bà ok, chồng bố hờ tay cái chân bà đề sát vĩnh xôn mẹ ta là bà đề sát lê bà thiên bọt đại thàm bà chụp bọn ca chơi đơn nè bàn to bên chia sự trời cứ là o chiêng bà đò xong chơi mình dạp tới bây này tìm. Bạn, con chàng đại cư vô bậc nhầm bằng bất thư đại ở khiêm chàng. Đại cư vật chơi lướt đồng càng và khiêm hài thà gọt bàn bình trịa thà nơi cái này cứ miên sật bổ rõ tràn chương sật thầy hài. Con chàng là lưu sĩ chết bàn bắt đầu là khiêm tăng đại an hồ vật với hai tăng đại cử hợp thà đại cư chân nè khiêm mời lưu ai chân nè muốn khiêm chăm chân nè cái mình dư tử
ដោយអង្វាញ់មិញខ្ញុំប្រកួតជាមួយលោកសម្បត្តិគឺថាខ្ញុំក៏អនុវត្តក្បាច់គុណនេះដែរថាខ្ញុំប្រកួតជាមួយអ្នកខ្លាំងបានខ្ញុំខ្លាំងអញ្ចឹងកីឡាករបើឡើងលើរិញបើគូប្រកួតមិនស្មើគីឡូគ្នាចំណេះមិនស្មើទេវាមិនងាយល្បីទេតែបើប្រកួតចំអ្នកល្បីហើយយើងឈ្នះនោះបានយើងល្បីតែអស់នេះគឺខ្ញុំក៏បានខំតៃដែរថៃបិទតែគាត់វាយខ្លាំងក៏ពិតមែនប៉ុន្តែខ្ញុំផ្ដល់ឱកាសឲ្យគាត់ដៃគូឈ្នះឈ្នះឲ្យគាត់ឈ្នះមុនខ្ញុំចាំឈ្នះក្រោយនៅតែមិនយឺតទេអរគុណចា៎ប្រតិបត្តិរបស់យើងគឺតកតងនឹងហេតុអីខ្ញុំនៅតែគ្រប់គ្រងថាស្ត្រីមិនអាចដឹកនាំបានទេបើនិយាយពីភាគរយហើយនិយាយពីប្រតិបត្តិគឺបច្ចុប្បន្ននិយាយពីបច្ចុប្បន្នបច្ចុប្បន្នគឺឃើញជាក់ស្ដែងគឺស្ត្រីគឺភាពតិចមែនទែនដែលគាត់ដឹកនាំជាប្រធានក្រុមហ៊ុនទាំងអស់នោះមិនមែនមានន័យថាគាត់ខ្សោយគាត់ជ្រេទេប៉ុន្តែគាត់មានមនុស្សចេតនាច្រើនដល់គាត់ដល់ស្វាមីគាត់គឺមនុស្សជាតិបាននិយាយហើយគឺពិតជាត្រឹមត្រូវហើយតែចំណុចដែលបបាក់ជាច្រើនទៀតនោះយើងឃើញហើយថាដូចជាចំភៅជាដើមគឺជាការងារស្រីប៉ុន្តែបើចំភៅធំធំរៀបមហូបការរៀបអីសិតតែចំភៅប្រុសនេះបែបកែនោះណាអញ្ចឹងអ្នកបន្តវិញគេមិនយកអ្នកនារីមកទេនារីយកមកបន្តវិញធ្វើជាអ្នកដឹកនាំមិនមែនមានន័យថាមិនល្អទេប៉ុន្តែមានចំណុចខ្លះនៅពេលដែលគាត់រូបរាងស្អាតឲ្យគាត់ធ្វើជាអ្នកបន្តវិញទៅទៅប្រជុំទាំងយប់ទាំងថ្ងៃឬក៏ទៅប្រជុំនៅបរទេសសួរថាប្តីគាត់ប្រច័ននេះបងប្អូនគិតមើលប្តីគាត់ប្រច័ននេះបាទអញ្ចឹងបើប្តីគាត់ប្រច័នចង់មិនចង់អារម្មណ៍របស់គាត់នៅខ្វល់ខ្វាយពីរឿងគ្រួសារគាត់ខ្វល់ខ្វាយពីរឿងកូនគាត់ទាំងអស់ហ្នឹងគឺធ្វើឲ្យអាកំណត់ច្នៃប្រឌិតរបស់គាត់អាកំណត់ឈ្លាសវៃរបស់គាត់យកទៅវាយដើម្បីធ្វើមិនយុទ្ធសាស្ត្រឲ្យសម្រេចគោលដៅមិនអាចយកជោគជ័យបានទេទាំងអស់នេះខ្ញុំជឿថាបងប្អូនស្ត្រីណាបច្ចុប្បន្នមានសិទ្ធិនារី8មីនាហើយប៉ុន្តែមុននឹងដល់ថ្ងៃអ្នកអ្នកប្រុសប្រុសសិទ្ធិតែនិយាយសិទ្ធិនារីប៉ុន្តែមុននឹងទៅមើលកូនដាំបាយលាងឆ្នាំងឲ្យហើយរៀបបាយឲ្យចាំទៅណាណានោះហើយបង្ហាញថាស្ត្រីគឺគាត់មានសិទ្ធិដូចតែអត់មានសិទ្ធិចឹងទេដូច្នេះឃើញជាក់ស្ដែងជោគជ័យគឺជាជំនឿគឺនៅតែមានការខ្វះខាតបច្ចុប្បន្ននេះបាទអរសូមអរគុណអូខេដល់វគ្គសំដួលចម្លើយឥឡូវនេះខ្ញុំគិតថាចាប់ផ្ដើមពីបេក្ខជនបដិសេធបើការដឹកនាំរបស់ស្ត្រីវាមិនល្អហេតុអ្វីបានពិភពលោកនៅតែជំរុញឲ្យមានអ្នកដឹកនាំស្ត្រីកើនឡើងកើនឡើងសូមជួយអរគុណច្រើនយើងដឹងហើយថាពិភពលោកនៅតែជំរុញឲ្យសិទ្ធិនារីមិនឲ្យសិទ្ធិបុរសផងបុរសមិនទាន់នឹងចំណែនផងបងប្អូនគ្នាអត់ទាន់ចំណែនផងប៉ុន្តែហេតុអីចង់ឲ្យគាត់ដែរប៉ុន្តែគាត់មិនមានសមត្ថភាពយើងជាស្ដាយយើងឃើញនៅប្រទេសអាមេរិកជាដើមប្រធាននាយកធម្មតាមកដល់ឥឡូវមិនទាន់មានមួយផងហើយឥឡូវនេះក៏ពុំតែប្រដំប្រសងជាមួយនឹងបុរសម្នាក់ទៀតផងណាអញ្ចឹងមិនទាន់ប្រកាសថាគាត់អានជួយជ័យផងអញ្ចឹងទាំងអស់នេះហើយដែលស្ថានភាពបរិបត្តិយើងសម័យនេះគឺនៅតែមិនទាន់ធ្វើការផ្លាស់ប្ដូរឲ្យដូចអ្វីដែលយើងចង់បានទេសម្ដីអ្នកនិយាយជាច្រើនតែងតែនិយាយថាផ្ដល់អត្ថភាពឲ្យ Lady First ស្អីក៏ផ្ដល់ឲ្យ Lady First ដែរប៉ុន្តែមួយថ្ងៃមួយថ្ងៃធ្វើការនៅតែផ្ទះទេណាឲ្យគាត់ធ្វើការងារធំមិនមែនថាគាត់ធ្វើមិនបានទេតែបើគាត់ធ្វើបានវិញគាត់ប្រកែកវិញអត់មានប្ដីឡើយគាត់ចេះពេកមកចេះពេកចឹងទៅអត់មានម្នាក់ណាក៏មើលទៅឃើញធៀបជាងគាត់គាត់មិនអាចសម្រេចចិត្តយកប្តីចឹងចង់ចង់ធ្វើគាត់វេទលាធ្វើគាត់ប្របាខ្ញុំអាណិតគាត់អ្នកដែលប្រកែកប្រកែកខ្ញុំពិតជាអាណិតគាត់មែនទេណាហើយខ្ញុំប្រសើរអ្នកដែលមានឱកាសឡើងបានប៉ុន្តែគាត់ឡើងនឹងមានចំនួនភាគរយតិចណាស់ហើយប្រធានបទនិយាយពីបច្ចុប្បន្នអញ្ចឹងបើបច្ចុប្បន្នបើនិយាយពីភាគរយច្រើនគឺស្ត្រីនៅតែមិនទាន់មានទេប៉ុន្តែខ្ញុំនៅតែជឿជាក់ថាជោគជ័យគឺជាជំរឹះនៅពេលណាមួយណាបរិបទវាដើរដល់ខ្ញុំមិនបដិសេធថាស្ត្រីមិនអាចខ្លាយជាអ្នកដឹកនាំបកាយបានទេប៉ុន្តែត្រូវការពេលវេលាហើយត្រូវការផ្លាស់ប្ដូរដូចជាធម្មជាតិអញ្ចឹងរាល់ការផ្លាស់ប្ដូរសឹកតែមានការជិះចាប់រាល់ការផ្លាស់ប្ដូរសឹកតែមានការលះបង់អញ្ចឹង
បើផ្លាស់ប្ដូរពីបរោះយកស្ត្រីមកដឹកនាំបើសិនណាជាបានជោគជ័យគឺមិនអីទេតែបើមិនបានជោគជ័យវិញគេតែងតែនិយាយថាអូតាមេស្រីហ្នឹងមកតិចតិចធ្វើការអត់បានលទ្ធផលជោគជ័យទេមួយពីរមួយពីរធ្វើគាត់បាក់ទឹកចិត្តធ្វើគាត់ឆេវឆាវធ្វើគាត់ឆាប់ខឹងចង់ចង់គាត់ថាប្រគល់ឲ្យបរោះវិញទៅណាអាហ្នឹងគឺជាទូនីតិមួយគាត់ទន់ភ្លន់សភាពទន់ភ្លន់របស់គាត់ពេលខ្លះគាត់ទន់ភ្លន់ហើយគាត់មានសុជីវធម៌ច្រើនគឺគាត់ចង់ផ្ដល់ឱកាសឲ្យបរិយធ្វើម៉េចឲ្យបរិយបានជោគជ័យទាំងអស់នេះគឺមិនមែនមានន័យថាបច្ចុប្បន្ននេះមិនទាន់មានច្រើនប៉ុន្តែអនាគតមានច្រើនខ្ញុំមិនទាន់ថាបានទេប៉ុន្តែប្រធានបទឥឡូវនេះកំពុងតែនិយាយគឺខ្ញុំកំពុងតែនិយាយថាបច្ចុប្បន្ននេះអញ្ចឹងខ្ញុំគិតថាស្ត្រីនៅតែមិនអាចធ្វើបានទេនៅចាំតិចទៀតសិនចាំតិចទៀតសិនអូខេតើតើនងបេតិកជនគ្រប់គ្រងឲ្យចុះបច្ចុប្បន្នហ្នឹងចុះអ្នកបន្តវេនស្ត្រីគួរខ្លាចទៅជាអ្នកបន្តវេនបើការដឹកនាំរបស់ស្ត្រីល្អអញ្ចឹងហេតុអ្វីបានពិភពលោកនៅតែខ្វះស្ត្រីអញ្ចឹងមានន័យថាយើងគ្រប់គ្រងឲ្យអ្នកបន្តវេនហ្នឹងជាស្ត្រីបើសិនជាជ្រើសអ្នកដឹកនាំជាស្ត្រីដែលល្អហេតុអីបានមកដល់ថ្ងៃនេះពិភពលោកនៅតែខ្វះអ្នកដឹកនាំស្ត្រីបាទសូមអរគុណសម្រាប់សំណួររបស់លោករដ្ឋាខ្ញុំសូមត្រឡប់ទៅចម្លើយដែលខ្ញុំបានរៀបរាប់ពីពេលថ្មីថ្មីនេះអញ្ចឹងជាក់ស្ដែងមូលហេតុដែលពិភពលោកយើងឃើញថាសត្វតែជាមេដឹកនាំដែលជាបរិសុទ្ធនឹងដូចខ្ញុំបានជម្រាបអញ្ចឹងជាតួអង្គជាតំណាងឲ្យស្ត្រីដែលគាត់បាននៅពីក្រោយនៃអ្នកនឹងដោយសារសេចក្តីស្រឡាញ់របស់គាត់ដោយសារភារកិច្ចផ្សេងទៀតដែលគាត់ត្រូវធ្វើឧទាហរណ៍ការចាត់ចែងផ្ទះសំបែងខ្ញុំឧទាហរណ៍ថាគាត់អត់មានពេលទៅធ្វើនឹងទេហាក់ដូចជាគាត់បានស្ថិតនៅពីក្រោយរបាំងមុខមួយនៃតួនាទីយ៉ាងអញ្ចឹងបុរសម្នាក់ដែលមានតួនាទីជាអគ្គនាយកមិនមែនបានន័យថាខ្ញុំជោគជ័យបានខ្ញុំអាចអង្គុយនឹងបានទេខ្ញុំបានជោគជ័យដោយសារតែកត្តាគ្រប់គ្រងពីស្ត្រីដែលជាប្រពន្ធរបស់ខ្ញុំមកដែលជាមាតារបស់ខ្ញុំមកបានខ្ញុំអាចមកទទួលយកតំណែងនឹងបានអញ្ចឹងបានខ្ញុំចង់និយាយថាតំណែងនេះតាមពិតគួរតែបានទៅលើស្ត្រីទេប៉ុន្តែដោយសារអីដោយសារតែគាត់អត់មានរូបវ័ន្តបុគ្គលមកតំណាងនៅលើនឹងជាក់ស្ដែងគាត់ជាតួអង្គស្រមោលនៅពីក្រោយគុំភ្លេចថាគ្រួសារមួយដែលមានឪពុកជាអ្នកដឹកនាំគ្រួសារហើយគ្រប់ដណ្ដប់លើប្រពន្ធយើងនឹងឃើញថាគ្រួសារនឹងបាត់ភាពចម្រុងចម្រើនបាទហើយហេតុអីបានស្ត្រីអាចគ្រប់គ្រងគ្រួសារមួយល្អជាងប្តីដោយសារស្ត្រីមានចិត្តដូចទឹកក្នុងអំរែកអញ្ចឹងទឹកក្នុងអំរែកយ៉ាងម៉េចកូន5នាក់ឪពុកស្រឡាញ់កូនអត់ស្មើគ្នាទេខ្ញុំធានាឪពុកប្រហែលស្រឡាញ់កូនឆ្លាតជាងកូនមិនឆ្លាតតែស្ត្រីទោះកូននឹងមិនឆ្លាតក៏ប្រឹងអូសទាញកូនឲ្យទៅជាកូនមួយដែលស្អាតដែរអញ្ចឹងចិត្តស្ត្រីនៅក្នុងគ្រួសារចិត្តស្ត្រីនៅក្នុងសង្គមដូចទឹកក្នុងអំរែកអញ្ចឹងគឺលំអៀងគឺទឹកកលោហើយដូចយើងរែកទឹកអញ្ចឹងឲ្យតែយើងដំណើរមិនសំសួនគឺទឹកនឹងវានឹងកលោកូនក្នុងសង្គមគ្រួសារក៏ដូចគ្នាដែរបាទហើយមួយទៀតស្ត្រីហេតុអីបានអាចបញ្ជាបុរសជាតំណាងបានស្ត្រីមានអំណាច៤ដែលបុរសមើលមិនណែឃើញទេតើតើបណ្ឌិតប្រាជ្ញបានមើលឃើញអំណាចទី១គឺជាអំណាចនៃការសម្រេចចិត្តស្ត្រីគឺសម្រេចចិត្តមុតណាស់បាទស្ត្រីបើថាសម្លាប់បុរសគឺសម្លាប់បុរសដោយសេចក្តីស្រឡាញ់បុរសមិនងាយសម្លាប់ស្ត្រីដោយសេចក្តីស្រឡាញ់ទេព្រោះថាអស់ទៅនៅសល់មួយទៀតបាទនេះជាអំណាចនៃការសម្រេចចិត្តអំណាចទី២គឺអំណាចចាត់ចែងទ្រព្យធនបាទស្ត្រីចេះរកទ្រព្យចេះចាត់ចែងទ្រព្យចេះចែកចំណែកទ្រព្យបាទនៅក្នុងគ្រួសារនឹងបាយមួយចានមកនេះទុកឲ្យប្តីនេះទុកឲ្យកូននេះទុកឲ្យពុកម្តាយនេះគឺជាកម្រិតចាត់ចែងទ្រព្យរបស់ស្ត្រីអំណាចទី៣របស់ស្ត្រីគឺអំណាចសម្ភារៈអំណាចច្នៃប្រឌិតរបស់ស្ត្រីអំណាចទី៤គឺអំណាចប្រាមនុស្សបើស្ត្រីថាចង់ដើរលេងយកពីព្រោះ10នាក់មកចោលរួមទៅណាបាទនេះគឺអំណាចចាត់ចែងមនុស្សបាទសូមអរគុណអូខេចំពោះបេក្ខជនគ្រប់គ្រងតដដែលមានន័យថា
លោកធ្វើការគ្រប់គ្រងឲ្យជ្រើសអ្នកបន្តវិញជាស្ត្រីខ្ញុំចង់ដឹងថាតើលោកមានហេតុផលឬក៏សម្អាងអីដែលថាតើពិភពលោកហ្នឹងទៅមុខទៀតនេះគួរតែបន្តការជំរុញឲ្យជ្រើសរើសអ្នកដឹកនាំជាស្ត្រីតទៅទៀតទេព្រោះអ្វីបាទអរគុណសម្រាប់សំណួរនេះបាទប៉ុន្តែជាក់ស្ដែងមិនមែនទៅមុខទេបច្ចុប្បន្នស្ត្រីគឺជាអ្នកដឹកនាំរួចទៅហើយជាអ្នកបន្តវេនដូចខ្ញុំនិយាយមិនអញ្ចឹងគ្រាន់តែប្តីគាត់គ្រាន់តែបរិសុទ្ធដែលគាត់ជួបមកនេះជាតំណាងឲ្យគាត់អញ្ចឹងមិនមែនថាថ្ងៃនេះឬថ្ងៃមុខឬអតីតកាលទេគឺស្ត្រីពិតជាអ្នកដឹកនាំមួយដែលជាស្រមោលអង់គ្លេសហៅថា shadow គាត់គឺជានិមិត្តរូបមួយនៃការជោគជ័យរបស់ប្តីប្រវត្តិសាស្ត្រពិភពលោកក៏ដូចជាប្រវត្តិសាស្ត្ររបស់ប្រទេសខ្មែរដែរមានពាក្យពេចន៍ជាច្រើនដែលយើងហៅថាមេតបមេស្រុកមេខេត្តនេះគឺជាតំណាងនៃការលើកដំកើងស្ត្រីហើយគ្រាន់តែថាយើងមនុស្សប្រុសមានការខ្មាស់អៀននៅក្នុងប្រាប់គេថាខ្ញុំជោគជ័យដោយសារស្ត្រីនៅពីក្រោយនេះជាការខ្មាស់អៀនរបស់បុរសអញ្ចឹងយើងរៀននិយាយវិញទៅយើងរៀននិយាយថាខ្ញុំជោគជ័យដោយសារស្ត្រីនៅពីក្រោយស្ត្រីនឹងអាចជាម្ដាយអាចជាប្រពន្ធយើងអាចជាអីនេះគឺជាស្ត្រីបាទអញ្ចឹងមិនថាអតីតកាលទេអតីតកាលប្រវត្តិសាស្ត្របានកត់ត្រារួចហើយគ្រាន់តែយើងជាមនុស្សប្រុសយើងបិទបាំងខ្មាស់ការខ្មាស់អៀនខ្លួនឯងច្រើនពេកបានយើងអត់ហ៊ានទទួលស្គាល់ថាស្ត្រីជាអ្នកបន្តវេនស្ត្រីនៅពីខាងក្រោយនៃការជោគជ័យរបស់មនុស្សប្រុសអញ្ចឹងសូមឆ្លើយទៅបងអត់ថាថាថ្ងៃអតីតកាលថ្ងៃនេះអនាគតមនុស្សស្រីនៅតែរក្សាតម្លៃនឹងដដែលមនុស្សស្រីមិនអាចបោះអង្គុយទូរទីឈ្មោះជាអ្នកដឹកនាំទេតែមនុស្សស្រីជាម្ចាស់នៃការសម្រេចចិត្តដែលនៅលើវាដឹកនាំនៅពីក្រោយដោយសារអីដោយសារមនុស្សស្រីសក់មួយជាជា10នេះគឺសក់មួយមនុស្សស្រីជាជា10អញ្ចឹងដោយបងតាមនសុនគាត់ថាអើមនុស្សស្រីបើតែប្រកែអឺមុខជាអត់ប្តីហេតុអីបើអត់មកពីមនុស្សប្រុសនឹងមិនអាចទទួលយកបានដែលថាខ្លួនឯងជោគជ័យដោយសារស្ត្រីមិនអាចទទួលស្គាល់នៃការពិតបានអញ្ចឹងណាបាទតែយើងជាមនុស្សប្រុសដោយសារតែពេលខ្លះយើងទទួលយកបាននៅក្នុងសង្គមគ្រួសារបានយើងអាចរស់នៅមួយគ្នាកើតអញ្ចឹងយ៉ាងណាបងបាទអញ្ចឹងគ្រាន់តែថាមនុស្សស្រីមួយចំនួនហ៊ាននិយាយត្រង់ថាបងបងឯងជោគជ័យបានដោយសារខ្ញុំពររត់ចោលប្រាច់បាត់តែមនុស្សស្រីភាគច្រើនអត់ដែរហ៊ាននិយាយទេលាបទុកអានឹងនៅក្នុងចិត្តនៅក្នុងជីវិតរហូតតមកអានេះនិយាយពី psychology ទុកឲ្យមនុស្សប្រុសក៏អើកក៏តមអញ្ចឹងចោះប៉ុន្តែមនុស្សស្រីនៅតែរក្សាភាពស្ងប់ស្ងាត់របស់ខ្លួនឯងអញ្ចឹងបាទហើយទី2ខ្ញុំឧទាហរណ៍កម្មវិធីជប់លៀងមួយដែលធ្វើដំណើរទៅអត់មនុស្សស្រីមនុស្សប្រុសតសក់មិនសង្សិតហោះមនុស្សស្រីស្អុយក្លៀកដាក់គ្នាទៀតបាទអញ្ចឹងពិភពលោកនេះស្អាតផូរផង់ដូចសប្តាហ៍ថ្ងៃនេះក៏ដោយសារមនុស្សស្រីដែរដោយសារដឹងថាមានមនុស្សវត្តមានមនុស្សស្រីទៅបានខ្លួនឯងប្រឹងតបតែងកាយឲ្យទៅជាប្រុសស្អាតបាទអានេះគឺអញ្ចឹងអញ្ចឹងសរុបសេចក្តីពិភពលោកនេះបើអត់មនុស្សស្រីគឺគ្មានសុភមង្គលភាពទេបាទសូមអរគុណអូខេអឺចំពោះបេក្ខជនបដិសេធវិញមិញថាចាំតិចចុះបើសិនជាលោកប្រមាលមើលតែអនាគតវិញថាតើស្ត្រីគួរតែខ្លាយទៅជាអ្នកបន្តវិញដែរឬក៏អត់ព្រោះអ្វីបាទអរគុណច្រើនសំណួរដ៏ល្អហើយខ្ញុំក៏កំពុងតែចង់ឆ្លើយនឹងនេះហើយខ្ញុំអរគុណដៃគូខ្ញុំមែនទែនដែលគាត់តែងតែនិយាយហើយនិយាយទៀតថាបរិសុទ្ធលក្ខមុខអីសម្បែបយ៉ាងគឺគាត់លើកតម្កើងខ្ញុំខ្ញុំគ្រប់ត្រជួយលោកឯងមកក្បាច់ចោះថាស្ត្រីណាគេថាប្តីសំឡោឆ្ងាញ់ដោយសារគ្រឿងប្តីរងរឿងដោយសារប្រពន្ធអញ្ចឹងគាត់បានតែធ្វើសំឡោឲ្យប្តីនៅផ្ទះទេណាគាត់មិនបានមកធ្វើជាអ្នកដឹកនាំទេណាបាទថាច្រើនណាស់ដែលគេទទួលស្គាល់ថានៅមុខផ្ទះស្រីស្អាតខាងក្រោយផ្ទះស្រីស្អាតសិតតែភ្នូនៅខ្លះហានអញ្ចឹងស្រីស្រីគេខ្លះគាត់យកសម្រាប់របស់គាត់យកមកប្រហាអ្នកខ្លះហានអស់ជាច្រើនណាខ្ញុំចង់និយាយថាបរិសុទ្ធខ្ញុំក៏អាចខ្លាយទៅជាបវរកញ្ញាដែរនៅពេលណាដែលបរិសុទ្ធ
បានរៀបចំខ្លួនដល់ល្អមានចំណេះដឹងគ្រប់គ្រាន់មានបទពិសោធន៍គ្រប់គ្រាន់មានសិល្បៈក្នុងការសម្ដែងធ្វើឲ្យអតិថិជនចូលរួមគ្រប់គ្រងច្រើនធ្វើឲ្យចំនួនមួយមានប្រាក់ចំណេញច្រើនធ្វើឲ្យនេះបានគឺដើរទៅណាមកណាគេក៏ចង់ថតរូបជាមួយដែរឲ្យតែបរិសុទ្ធគាត់រៀបចំខ្លួនបានល្អអញ្ចឹងយ៉ាងណាមិញខ្ញុំនៅតែទទួលស្គាល់ថាស្ត្រីបច្ចុប្បន្ននេះគឺនៅតែមិនទាន់បានហើយលោករដ្ឋាភិបាលថាមិនកាលបានបានខ្ញុំគិតថាគាត់ទៅយូរបន្តិចទៀតយូរបន្តិចទៀតហ្នឹងអត់មានពេលកំណត់ទេដោយសារថាស្ត្រីគាត់ពីដើមមកគឺប្រពៃណីជាច្រើនតែងតែគិតថាកូនស្រីនៅតែជន់ចក្រានមិនបានមករៀនសូត្រច្រើនទេហើយលោកគាត់ថាម្ដាយពង្រៀនកូនយើងដឹងហើយថាម្ដាយពង្រៀនកូនឪពង្រៀនកូនបងពង្រៀនកូនអត់យល់លុយនឹងរៀនអត់ចេះទេរៀនចេះតែរៀនបងលុយរៀនមិនបងលុយរៀនអត់ចេះទេអញ្ចឹងគាត់ពង្រៀនគាត់ចេះបានតែការមើលតូចតាចនៅក្នុងជំនាញខ្លួនរបស់គាត់អញ្ចឹងយ៉ាងណាមិញខ្ញុំនៅតែគ្រប់គ្រងថាស្ត្រីគាត់គឺជាលបោយធ្វើឲ្យសំឡោឆ្ងាញ់ក៏ប៉ុណ្ណឹងហើយប៉ុន្តែការសម្រេចចិត្តដ៏មោះមុតដែលកម្លាំងកាយនិងកម្លាំងចិត្តការតស៊ូការលះបង់សពបែបយ៉ាងគឺនៅតែស្ត្រីមានកម្រិតអញ្ចឹងខ្ញុំជឿជាក់ថាអនាគតដ៏វែងទៅមុខទៀតនឹងមានស្ត្រីដែលគាត់ឡើងមកបានប៉ុន្តែគាត់ក៏ត្រូវតែផ្លាស់ប្ដូរការគិតរបស់គាត់ដែរបើមិនណាជាគាត់នៅតែមិនផ្លាស់ប្ដូរការគិតរបស់គាត់ទេគាត់នៅតែអត់ប្តីដដែលនឹងបើគាត់នៅតែមានមោទនភាពខ្លាំងថាគាត់ស្អាតគាត់ប្រកែគាត់អស្ចារ្យគឺអ្នកដតីមើលមិនឃើញនៅក្នុងរបស់គាត់គាត់នៅតែនេះដែរដូច្នេះជោគជ័យគឺជាជំរឿនបើជំរឿនរបស់មនុស្សម្នាក់ម្នាក់ធម្មជាតិវាត្រូវតែមានការផ្លាស់ប្ដូរជោគជ័យគឺជាជំរឿនបាទសូមអរគុណអូខេឈានចូលដល់វគ្គទី3សូមអញ្ជើញបេក្ខជនគាំទ្រឡើងបញ្ជូនសារសរុបគាំទ្រលើប្រធានបទជាវគ្គបញ្ចប់បាទសូមអរគុណបងជាចុងក្រោយនេះខ្ញុំសូមផ្ញើសារទីមួយខ្ញុំមិនមែនជាការវាយបកដូចគេទេខ្ញុំគ្រាន់តែចង់បកស្រាយបន្ថែមលើអ្វីដែលលោកអង្គការនាំតំហងបានប្រសាសន៍គឺថាបើសិនជាស្ត្រីគាត់នៅតែខ្លាំងអញ្ចឹងនៅតែអត់ប្តីសូមញែកឲ្យដាច់រឿងភាពជាអ្នកដឹកនាំឬមានប្តីឬមិនមានប្រពន្ធវាជារឿងដាច់ដោយឡែកពីផ្សេងគ្នាបាទមិនមែនបានន័យថាអញ្ចឹងឯងបានខ្ញុំចង់និយាយថាស្ត្រីគាត់មានការលះបង់គឺដើម្បីអញ្ចឹងអញ្ចឹងទីមួយគឺខ្ញុំចង់រំលឹកចំណុចនេះថាវាអញ្ចឹងថាវាជារឿងពីរផ្សេងពីគ្នាពីរឿងមានប្តីនិងមានប្រពន្ធនិងរឿងគំនិតជាអ្នកដឹកនាំបាទរឿងទី1រឿងទី2ដែលខ្ញុំសូមចូលរួមចែករំលែកបើយើងក៏លេចមើលដើម្បីឲ្យដឹងថាតើស្ត្រីខ្លាំងប៉ុណ្ណាសាឡបងទៅសាឡបងនៅផ្ទះមួយថ្ងៃបើការងារធ្វើទៅឲ្យប្រពន្ធគាត់ទៅធ្វើការងារយើងម្ដងយើងធ្វើការងារស្ត្រីម្ដងខ្ញុំភ្លេចចំណងជើងរឿងដែលដើរតួដោយនយទុយណាបាទតែគាត់សួរថាប្រពន្ធធ្វើអីខ្លះរាល់ថ្ងៃហ្នឹងអញ្ចឹងណាបាទអញ្ចឹងបានយើងដឹងថាយើងជាបរិសុទ្ធនេះរែកពុនការងារគាត់មិនរួចទេរែកពុនការងារគាត់មិនរួចយ៉ាងម៉េចដោយសារតែស្ត្រីដូចខ្ញុំបាននិយាយមិនអញ្ចឹងគាត់មានអំណាច4យ៉ាងមិនហ្នឹងដែលបរិសុទ្ធមានដែរតែមានតិចជាងគាត់ជាស្ត្រីបាទនេះគឺជាអំណាចរបស់ស្ត្រីទី2ដែលពាក់ព័ន្ធទៅនឹងសំឡោឆ្ងាញ់សំទោបងម្ដងទៀតបាទបាទបាទពាក្យហ្នឹងបើយើងបកស្រាយក្នុងន័យ positive ក្នុងន័យវិជ្ជមានគឺវាគ្រប់គ្រាន់ហើយនៅក្នុងការបង្ហាញថាស្ត្រីគឺជាអ្នកដឹកនាំស្ត្រីមានគំស្ត្រីមិនមែនជាអ្នកដឹកនាំផ្ទាល់តែស្ត្រីមានគំនិតដឹកនាំដើម្បីបញ្ជាបរិសុទ្ធឲ្យមានការជោគជ័យនឹងឯងខ្ញុំឧទាហរណ៍ដូចជាស្មាតុះបើសិនជាបងអត់ប្រសាសឡោឆ្នាំនៅប្រទេសមានកម្លាំងមកធ្វើការទេអត់ទេបាទការផ្សំគ្រឿងរបស់ប្រពន្ធការផ្សំគ្រឿងសម្លមួយមិនខុសពីការផ្សំគំនិតដើម្បីឲ្យប្តីទៅធ្វើការទេដូចជារឿងពេលនិទានខ្មែររឿងអ្នកកាត់ដើមចាំដើមខ្លឹមចាំអញ្ចឹងបងឃើញទេគាត់ដូរដែលចំនួនលើពីសំពៅទៅសំបានហ្នឹងនៅពេលដែលគាត់បានប្រពន្ធដែលមានគំនិតគាត់បានក្រែខ្លាយខ្លួនឯងដែលធ្លាប់តែយកដើមខ្លឹមចាំជាដើមមានតម្លៃជាមាសជាពេជ្រទៅបុកអស់នោះបែរយកជាអានឹងទៅលក់ហើយធ្វើសពបែបសពយ៉ាងទៅតាមអ្វីដែលជាការណែនាំរបស់ប្រពន្ធឈានទៅលហូតទៅដល់ជាចំណិតរបស់ស្ដាច់
บ่านี่คือมีเรื่องเรื่องประวัติศาสตร์ขึ้นมาจะให้บ้านเจ้บ้านเนี่ยประวัติศาสตร์เนี่ยเทศนาวิตูเนี่ยลูกกับวิตูกดชี้ยิ้มไปโยยิ้มออยโยธาผมกดไปตามปุ๊บเนี่ยไอ้โจ๊กเจ้ได้มีสตรีในปีเก่าก่อนแต่ยิ้มกึศเหมือนเบาจังไงนี่ชมโซ่บ้านชาดิดำไปเวทมุกเวทมอดตีบ่อไอ้บางโยบ่าคุณบ่าเจ้าบัญชอบส่งเจิงรายจุนปฏิเสธดำไปสรุปคลำซาปฏิเสธตะลึบเทียนบ่าอ๋อคุณชาดแต่ยิ่งมันตอนอ๋อเจ็ดพองได้กลายจับบ่าได้นะบ่าได้ตัวจีอย่างนะเพียงโจฮุนเลือกตัวเจ็ดดาวสตรีได้ก่อนมีนเจ็ดคลาหันบ่าได้ปัจจุบันนี้คือจะมีนจำนวนติดโดยเฉพาะเพียงสังคมท่าเนื้อเปลือยนามุ้ยได้สตรีก่อนคัดคำกายปลายพลับโดกาคิดพลับโดสกรรมอภิบาลกดพลับโดรัตพอลไอคลายจีเนตดังมอบานเข้มเนื้อแต่ความโตทากดเนื้อแต่เหมือนตอนบานโยงตัวตามประเทศบอดปัจจุบันตอนแต่อนาคตเข้มมันใหญ่เข้มตุกเวสันเข้มมันใหญ่ปัจจุบันท่าบองบองสตรีกดมีนอกแก่ครุบเคลียดังอ้อปัจจัยพิบคลาหันพิบต่อสู้พิบอ่ำนัดพิบเชียยิมระบกวดพิบขมาอินระบกวดคือเทืออ้อยกวดในทั้งไงปีบ่อเราในปีหน้าในกิจจังเทือกิจการเงียทุนทุนกิจการเงียในวิมีนอุปสรรคชงไงแต่ตอนปีชงไงคือเบอร์เรื่องสตรีมอคือมีการครุษณาจารย์โดยเฉพาะในไฮแต่เทืออ้อยสตรีเหมือนตอนไอเตอร์โรบานโดยสารแต่ตาดบดปัจจุบันยืนนี้คืนท่าสตรียืนมีนจำนวนเราเมียนกำลังโดยใช้ step by step อนาคตก่อนรวมเรื่องอย่างใบยุคยืนหนึ่งน้อมคลีโจรวมเลือกต่างการก่อนต่างคลีต่างนี้ปัจจัยปัจจุบันนี้คือในโลกปิทุบโลกจีจานหายได้เนี่ยดังน้อมพิจารณ์คือบุรุษได้ก่อนตายแต่เทวกาสำหรับจัดได้ก่อนตายแต่ประยุทธ์ก่อนมีนฉันเตะก่อนมีนสมาร์ตได้ก่อนคลาหันก่อนมีนกำลังน้ำชาจึงสตรีบ่เพียบเทียบเท่าคือในแต่ชาจึงปัจจัยไว้ได้ก่อนสตรีมันอายความบ้านคือในปีได้ยิ่งในสมุทรมันอายความกำลังจัดปีสตรีบ้านที่ปัจจัยครอนแต่ทางกิจการเงี้ยเราบอกกรมพงดังไปไอ้บรรทาเวนแต่บุกบ้านแต่สนาชีนเนี่ยบรรทาเวนตุนตุนชีชีแต่เธอไอ้แผ่นกาหรอบกรมพลนั้นเหมือนบ้านสำนักดาวคูดาวเธอเอาอย่างเกชมุกกรมพลนั้นเหมือนบ้านเต้าเบื่อขมาดาวหลับกุมาได้การปีจำนวนนั้นได้ยืมบ้านบรรทาเวนบ้านดาวปีนี้นั้นนั่งให้ได้กดเหมือนตอนสำหรับจัดท่าเอาสตรีกดลางปัจจัย step by step ทิ้งได้แต่เลือกตึกจัดท่าสตรีกดสำไงนี่คือกดบ้านปัจโลกชาติให้ในคงสังคมปัจจัยโน้มเลี้ยงกำพันโดยเฉพาะประเทศระบาดบางยุ่งคือสตรีปัจจุบันโน้มแต่เลี้ยงกำพันมวยเหมือนตอนไอพลัดพดพมัดกุมเด็ดรอลกาพลัดพดสัตว์กำเนิดกาชื่อจำรอลกาพลัดพดสัตว์กำเนิดกาแหลบบองจึงไว้ในหลวงบ้านจึงเกณฑ์คือกาชื่อจำกาแหลบบองการขมาเองนั่นเองแต่เทวากรมันอาจจะไอทุนบานโดยเฉยยังคืนเจ้าแสดงทางคนคนเจียชานแต่ก่อนสำหรับจัดโยบุรุษโดยก่อนชูงเลือกกูกาดำใบบังฮันรัตพอลดำใบบังฮันปีสัตย์เทพคนคนอ่อนมีอายุกาแดงจังจังมันจังอนาคตในเปลือนามุ้ยยืนหนึ่งตามมือตลอดนี้ให้สมอคุณตลอดนี้บ้างโอเคอปอสาโตไปติการประกวดกำหนดดำใบปริกเตะมันเทียบเจนได้ดังนั้นดำใบมัวตะนังเพียบก็ต้องอุดมในกู้สักยมนังมนุษย์